ជម្រាបសួរបងប្អូនទាំងនេះវីដេអូនេះក៏ចង់បង្ហាញបងប្អូនបន្តិចពីម៉ាស៊ីនខ្ញុំទៅតកិនបានទៅទិញបានស្អាតតែសាកដបងហើយតកងដៃថ្មីដែរក៏អត់តន់ស្គាល់ចិត្តម៉ាស៊ីនណេះហើយវាសួយអីចំថ្ងៃដែលយើងទិញនោះវាចំពេលដែលមេឃភ្លៀងដល់ពេលយើងទៅស្មៅរៀងសើមដាក់ទៅរៀងអ៊ូលអ៊ូលមិនដឹងតែបានសួរម្ចាស់គាត់ដែរគាត់ថាម៉ាស៊ីននោះវាចឹងឯងតែពេលណារៀងសើមទៅវារៀងអ៊ូលតលតែយើងបិឆេះរ៉ាឲ្យខ្ពស់តែខ្ញុំមិនដបងអត់ដឹងតែជំនឿស្អែកប្រហែលជាចំថ្ងៃដែលស្មៅស្ងួតល្អប្រហែលជាអាចថាល្អជាងនេះហើយក៏លើកទី1ដែរនេះទៅដាក់ប្រើលើកទី1កាលប្រដងប្រើតែម៉ូតូឥឡូវសាកដាក់ម៉ាស៊ីនគោយន្តម្ដងហើយឃើញស្មៅម៉ត់ល្អដែរតាស្មៅម៉ត់ល្អអញ្ចេះជាមួយដល់ពេលតិចទៀតយើងអាចថារៀបចំដាក់ផ្អាប់ដាក់ធ្វើជាប្អូចំណីឲ្យគោស៊ីអញ្ចឹងវាប្រហែលជាអាចល្អអាចថាចំណាយពេលមួយថ្ងៃថ្ងៃសៅរ៍ថ្ងៃអាទិត្យអីចឹងទៅពេលដែលតនេឆ្លៀតធ្វើហើយយើងអាចឲ្យគោស៊ីបាន3-4 ថ្ងៃអីចឹងទៅវាបានសារៈធូរកម្លាំងគ្រាន់បើយើងប្រើនេះប៉ុន្តែវារៀងថ្លៃតិចដែរបងប្អូនអឺមកនេះខ្ញុំទិញនេះគឺ360ដុល្លារប៉ុន្តែវាមានអារៀងធូរថ្លៃជាងនឹងបន្តិចតែខ្ញុំអត់ចង់បានអាធូរថ្លៃនេះចង់បានអានេះទៅគោចំណាយលុយទៅលើនេះទៅអើបើជាបងប្អូនបន្តិចដែរបងប្អូនមន់តូរបស់ខ្ញុំអស់បាត់ហើយដោយសារបងប្អូននៅចិត្តនេះគាត់មកយោដល់កន្លែងម្ដងអញ្ចឹងពិបាកផ្ញើទៅអ្នកឆ្ងាយជុំប៉ុណ្ណឹងបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ។